មិញតាមរបាយការណ៍របស់ដំពេញពូនីគឺផលចំណេញផ្នែកសេដ្ឋកិច្ចបង្ហាញថាគម្រោងនេះនឹងផ្ដល់ផលចំណេញខ្ពស់ក្នុងអត្រាប្រមាណ 15.27% ដែលជាអត្រាចំណេញខ្ពស់ពីការវិនិយោគលើគម្រោងកសាងផ្លូវជាតិហើយជាបងប្អូនខ្លះឆ្ងល់ចំលឺសូរតែចំណេញ 5-10% តិចបងលុយដែរព្រោះគេកាល់កាឡេចំណេញនឹងភាគច្រើនក្រុមហ៊ុនវិនិយោគហើយគេបង់លុយដូចផ្លូវលបឿនលឿនអញ្ចឹងចុះអា 15% វា 27% នឹងគិតជាចំណេញស្អីទៅព្រោះផ្លូវនេះអត់បង់លុយទេផ្លូវនេះគឺដូចខ្ញុំនិយាយជាកម្ចីនិងបរិភាគរបស់រដ្ឋាភិបាលដែលរដ្ឋវិនិយោគប៉ុន្តែផលចំណេញទៅពីណាទៅប្រជាពលរដ្ឋមិនចេញមកខ្ញុំប្រាប់ចិន្តាថាអាដាមបាល់កែតខ្ញុំថាបានផ្លូវនេះមួយហាងតម៉ាប់លែងស្ងាត់ហើយកាលមុនគេកិច្ចក្រុងកំពង់ចាមពេលខ្លះមកពីខាងទិសឦសានគេមានផ្លូវជាតិលេខ8ហើយផ្លូវលេខ11បាទព្រោះបើមកកាត់ឆ្លងស្ពានគិសនាមកដល់ក្រុងកំពង់ចាមចេញមកដល់ស្គុនកាត់កំពង់សៀមកាត់ព្រៃឈរយឺតព្រោះផ្លូវចៀតបាទអញ្ចឹងផល15% ជាងនេះគឺផលស្អីផលចំណេញពីការដឹកជញ្ជូនបើន័យថាបង្រួមដីមិនណាដើរលឿនជាងមុនប្រវែងនៅតែ45គីឡូដដែលតែកាលមុនជិះ1ម៉ោងឥឡូវផ្លូវប៉ុណ្ណេះជិះប្រហែលជាកន្លះម៉ោងបាទព្រឹកមិញនេះក្រុមជំនួយការគេកាល់កាឡេឲ្យខ្ញុំគេថាពីផ្ទះតាខ្មៅមកដល់នេះ1ម៉ោង20នាទីដល់ចេញឡានមកខ្ញុំមកដល់ហួសព្រែកលៀបប៉ុន្តែចម្ងាយផ្លូវតែ90គីឡូម៉ែត្រ1ម៉ោង90គីឡូម៉ែត្រហើយយើងបើក120វាអត់ត្រូវ1ម៉ោងកន្លះប្រហែលជាគេភ្លេចគិតពីស្គុនមកនេះផ្លូវស្អាតផ្លូវឡើង4គីឡូទៅ2មក2អញ្ចឹងផលនៃការធ្វើដំណើររបស់ប្រជាពលរដ្ឋដែលនៅចន្លោះពីស្គុនមកធ្វើដំណើរបានលឿនជាងមុនចំណាយដឹកកសិផលក៏បានចំណាយតិចជាងមុនព្រោះតឡានប្រឆេះគិតនាទីគិតគីឡូថ្លៃប្រេងតែបើគីឡូតដែលតែនាទីអាចបើកលឿនជាងមុនជាងការសំចៃទី2ការខូចខាតទៅលើរថយន្តទៅលើអីផ្សេងក៏មានកម្រិតចឹងជាពិសេសកសិផលរបស់ប្រជាពលរដ្ឋប៉ុន្តែមិនត្រឹមតែកសិផលទេចំពោះការវិនិយោគចន្លោះនេះក៏អាចតាក់ទាញបន្ថែមនៅការបើកនៅវិស័យឧស្សាហកម្មបើករោងចក្របើកកន្លែងផលិតបើកហាងអីផ្សេងព្រោះឥឡូវបើទៅក្រុងកំពង់ចាមឬមួយទៅចកាលើបើយើងទៅចកាលើកន្លងទៅអាចថាមកដល់វងមូលស្គុនកាច់ទៅតាមផ្លូវកំពង់ធំចាក់ចុះមកវិញអត់មកតាមនេះយូរតែឥឡូវផ្លូវនេះលឿនបាទអញ្ចឹងកាត់តាមផ្លូវនេះទៅដល់ត្រើងឡើងមកវិញអញ្ចឹងតាមផ្លូវហ្នឹងមានលទ្ធភាពអាចដឹកជញ្ជូនហើយទៅកំពង់ធំទៅអីក៏ល្អបាទតែថ្ងៃមុខយើងអាចពង្រឹងបន្ថែមផ្លូវពីត្រើងទៅផ្លូវបំបែកកំពង់ធំចកាលើអញ្ចឹងយើងធ្វើសន្សំយើងធ្វើមួយជំហានប៉ុន្តែទោះជាយ៉ាងណាដល់ពេលមួយយើងនឹងបានផលទាំងអស់នេះហើយគឺជាការអភិវឌ្ឍបានន័យថាយើងមិនអាចប្រៀបធៀបផ្លូវជាតិលេខ7នេះជាមួយផ្លូវលបឿនលឿនពិតប្រាកដមែនប៉ុន្តែប្រៀបធៀបជាមួយនឹង3ឆ្នាំមុនដែលយើងឬមួយក៏តែមួយឆ្នាំជាងមុនដែលផ្លូវនេះនៅលំបាកមិនទាន់មានបេតុងហើយកស៊ូ AC នេះគឺមានការវិវត្តខ្លាំងហើយខ្ញុំជឿថាក្នុងរយៈពេល5ទៅ10ឆ្នាំក្រោយផ្លូវនេះនៅតាមបណ្ដោយផ្លូវនេះនឹងកាន់តែរីកនេះគឺជាលើកទី1ដែលខ្ញុំធ្វើដំណើរពីស្គុនមកកំពង់ចាមតាមផ្លូវគោកតាមពិតមានជំរឿសដែរមកតាមលើតែខ្ញុំព្រឹកនេះសុបគឺថាមកតាមក្រោបចុះ ចំណាយពេលបន្តិចតែយើងមើលស្ថានភាពតាមផ្លូវ
ពីភ្នំពេញខេត្តកណ្ដាលមកបាធាយមកជើងព្រៃស្ថានភាពយ៉ាងម៉េចហើយជាពិសេសពីស្គុនយើងមកដល់នេះយ៉ាងណាប្លែកហើយខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋនៅទីនេះក៏មានការសប្បាយចិត្តហើយខ្ញុំក៏សូមអរគុណណាស់ចំពោះប្រជាពលរដ្ឋបាទចំពោះប្រជាពលរដ្ឋដែលព្រោះនៅតាមបណ្ដោយផ្លូវដែលគ្រប់គ្រងទៅដល់ការធ្វើផ្លូវការពង្រីកផ្លូវដែលធ្វើផ្លូវថ្មីពីមុនយើងសល់ដីច្រើនមុខផ្ទះប៉ុន្តែផ្លូវតូចតែឥឡូវយើងសល់ដីតូចជាងមុនប៉ុន្តែផ្លូវបានលឿនបំរើទៅដល់ការធ្វើដំណើរនិងសេដ្ឋកិច្ចរបស់យើងបានច្រើនហើយនេះគឺជាផលដែលកើតបាទទឹកឆាព្រំប្រុសព្រំស្រីកន្លែងទេសចរផ្សេងក៏អាចបង្កើតនឹងតាក់ទាញព្រោះបើគេទៅមកស្រួលព្រោះឥឡូវធ្វើដំណើរបងប្អូនដែលពិបាកបំផុតលែងចង់ទៅបំផុតគឺទៅណាដែលស្ទះបាទហើយផ្លូវនេះមកដល់ពេលនេះខ្ញុំគិតថាយ៉ាងហោច5ទៅ10ឆ្នាំទៀតអត់ស្ទះទេពីភ្នំពេញមកអញ្ចឹងគឺបង្កលក្ខណៈសំបីតែវិស័យទេសចរនិងការធ្វើដំណើរនេះគឺជាផ្នែកនៃផលចំណេញទៅដល់ប្រជាពលរដ្ឋអ្នកនៅតាមចន្លោះផ្លូវនិងអ្នកធ្វើដំណើរប្រើកាត់ផ្លូវនេះហើយជាពិសេសវាលើកទឹកចិត្តឲ្យប្រជាពលរដ្ឋឲ្យអ្នកធ្វើដំណើរបើចង់ទៅផ្លូវជាតិលេខ7កុំរើសតែផ្លូវជាតិលេខ11ឬមួយក៏ផ្លូវជាតិលេខ8សុកចិត្តកាត់តាមស្ពានឥឡូវយើងកំពុងតែអាប់ក្រេតបន្ថែមទៀតនៅផ្លូវជាតិលេខ7ហើយរុញទៅដល់ព្រំដែនឡាវនោះហើយថ្ងៃមុនក្រសួងកសិកម្មរបស់យើងក៏ធ្វើការជាមួយនឹងខាងឡាវក៏បានបើកច្រកបន្ថែមទៀតក្នុងការដឹកទំនិញទៅប្រទេសចិនឆ្លងកាត់អញ្ចឹងថ្ងៃក្រោយជាផ្លូវសេដ្ឋកិច្ចសំខាន់នៃការតភ្ជាប់អញ្ចឹងទាំងអស់នេះគឺជាផលចំណេញហើយខ្ញុំមិនដឹងថាគេប្រើរូបមន្តអីចេញ 15% ខ្ញុំជឿថាបើ 15% គិតប្រហែលតែឥឡូវទេប្រហែលជាអាចកាត់ចំណាយមួយចំនួនស្អីមួយចំនួនប៉ុន្តែបើសិនជាសក្តានុពលដែលផ្លូវនេះអាចទាញវិនិយោគបង្កើតការងារអីបន្ថែមទៀតប្រហែលជាលើសនេះបាទតែយើងគិតថាកាលកលេនេះការគណនានេះប្រហែលជាការកាត់បន្ថយចំណាយអីមួយចំនួនចំពោះមុខប៉ុន្តែសក្តានុពលគឺបានច្រើនហើយកាលពីមុនដែលថាកដបឥឡូវឡើងទៅជាកដបហើយលំហូរវាដូចគេដូចឯងហើយកាលមុនថាពីនេះបើកឡានការខ្ញុំនៅកងទ័ពចុះពីកំពង់ចំមករៀងតឹងបន្តិចបាទតែដល់ពីស្គុនទៅពេញមកផ្លេតឥឡូវអត់មានពាក្យដឹងទៀតទេលែងកដបទៀតហើយពីគីហ្សូណាមកគឺកាត់កំពង់សៀមកាត់ជើងព្រៃកាត់ព្រៃឈរយើងទេអត់មានបញ្ហាទៀតទេបាទនេះគឺជាផលដែលប្រជាពលរដ្ឋយើងបានហើយកំណើននៃទេសចរក៏កំណើននៃចរាចរណ៍ក៏មិនជាបន្ទុកធ្ងន់សម្រាប់ការធ្វើដំណើររបស់ប្រជាពលរដ្ឋយើងនេះគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលពីអាណត្តិមុនដែលសម្ដេចតេជោជាអតីតនាយករដ្ឋមន្ត្រីបានសម្រេចនៅក្នុងការរៀបចំតែថ្ងៃនេះយើងសម្ពោធនៅទីនេះយើងអាចថាជានិមិត្តរូបនៃទំនាក់ទំនងនិងការបន្តនៃទំនាក់ទំនងចីរភាពនៃទំនាក់ទំនងកម្ពុជាចិនផងពួកខ្ញុំមើលរូបភាពវិញបើកជាមួយសម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីជាមួយឯកឧត្តមអតីតវ៉ាងវិធានអតីតឯកអគ្គរដ្ឋទូតដល់សម្ពោធចូលអាណត្តិថ្មីនាយករដ្ឋមន្ត្រីថ្មីនិងឯកអគ្គរដ្ឋទូតថ្មីប៉ុន្តែសមិទ្ធផលនៅដដែលបន្តនៃដំណើរការកសាងហើយមិនចប់តែត្រឹមសម្ពោធផ្លូវជាតិលេខ7ទេមិនដូចឯកឧត្តមពេញពនាបានលើកគម្រោងឆ្នាំ2026-27យើងធ្វើបន្តតាមទៀតបាទតោះមានកំណត់ផ្លូវច្រើនទៀតដែលត្រូវធ្វើហើយមួយផ្នែកធំគឺពីឥណទានពីសាធារណរដ្ឋជាប្រជាជនហើយក៏ខ្ញុំសូមយកឱកាសនេះក៏សូមអរគុណទៅដល់រដ្ឋាភិបាលទៅដល់ប្រជាជនចិនដែលបានបន្តគាំទ្រនៅក្នុងការវិនិយោគកសាងប្រទេសការវិនិយោគទាំងវិស័យឯកជនផ្សេងៗហើយជាពិសេសការជួយកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនេះដើម្បីបម្រើសេដ្ឋកិច្ចនិងជួយសម្រួលលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនហើយខ្ញុំសូមអរគុណនៅថ្ងៃនេះ